ជាតិជាតិនៅដៅខ្ញុំទៅមកទីខ្លួនខ្ញុំអាយ៉ាទៅមកដល់មកបោះយកហ្នឹងបោះមកលោកវិញដល់មកក្រោមផងហើយខ្ញុំមុនខ្ញុំមុនទៅឃើញលោកអីក៏យកទៅមកទៅហ្នឹងក៏ជួយទៅក្រោមលោកទៅមកជួយអឺគឺគាត់ទុករងគាត់ទុក